ឥឡូវនេះគឺយើងឃើញថាបាទរថយន្តបាទរថយន្តរបស់លោកគឺបានត្រៀមចូលមកដល់ឲ្យចំណុចនេះហើយបាទគឺដើម្បីនឹងជួបាទដឹកឲ្យយកលោកបងប្អូនអាចសុំយ៉ាងបងប្អូនអាចសុំបងតែតែគេហៅនេះមានរឿងអីដែរអត់ហាគេគេហៅទីមានការដែរអត់អត់សុំទៅវិញហ្នឹងអត់សុំទៅបងអត់អត់ជិះយ៉ាងការទៅសុំបានបានបងបាទបងប្អូនប្រិយមិត្តបងប្អូនមកមកបានជុំចេញបាទមកខាងទៅខាងលោកបានញ៉ាំដំណើរតាមជនរុស្ស៊ី570ធ្វើដំណើរទៅហើយបងប្អូនបាទខ្ញុំបាទសុផសុំគោរពនឹងជំរាបសួរបាទសម្តេចត្រង់ឯកឧត្តមបាទលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទស្សនិកជនបាទដែលតែងតែគាំទ្រការផ្សាយផ្ទាល់របស់អង្គភាសាព័ត៌មានយើងខ្ញុំផងដែរបាទនៅព្រឹកថ្ងៃទី4បាទខែធ្នូឆ្នាំ2020នេះបាទគឺលោកបាទដែលនៅស៊ូនីបាទដែលជាបាទគឺប្រសនារបស់លោកស្រីLove បាទគឺLove Riya គឺត្រូវបានតឡាការបាទគឺសាលាដំបូងរាជធានីភ្នំពេញបាទគឺបានកោះហៅបាទចូលបំភ្លឺបាទដែលរឿងពពន់ជាមួយនឹងបាទលោកស្រីត្រីសុផានិតបាទដែលត្រូវបានខាងកម្លាំងបាននាយកដ្ឋានព្រំប្រទានក្រសួងមហាផ្ទៃគឺធ្វើការខុសខ្លួនកាលពីថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2020ដែលស្ថិតនៅតាមបណ្ដោយផ្លូវ182បាទខណ្ឌសង្កាត់បាទគឺសង្កាត់ផ្សាររីពោទី2ខណ្ឌទួលគោករាជធានីភ្នំពេញបាទហើយក៏សូមបញ្ជាក់ថាកាលពីម្សិលមិញហ្នឹងគឺលោកស្រីលឺប្រជាហ្នឹងគឺត្រូវបានខាងបាទគឺសាលាដំបងរាជធានីភ្នំពេញក៏បានកោះហៅឲ្យចូលមកធ្វើការបំភ្លឺម្ដងរួចមកហើយបាទហើយនៅព្រឹកនេះផ្ទាល់ផងដែរបាទគឺព្រឹកថ្ងៃទី4នេះគឺលោកដែនបាទគឺលោកដែនស៊ូនីហ្នឹងគឺត្រូវបានខាងតុលាការក៏បានកោះហៅបាទគឺឲ្យចូលមកធ្វើការបំភ្លឺម្នាក់ទៀតដែលពាក់ព័ន្ធជាមួយនឹងរឿងបាទរបស់លោកត្រីត្រីស្ថានិតដែលបានទទួលសម្លាប់បាកាលថ្ងៃទី13គណៈដែលបញ្ជូនចូលមកដល់បាទខាងក្នុងសាលាដំបងរាជធានីភ្នំពេញនេះហើយបាទហើយក្នុងការសាសួរបាទយើងឃើញថាកាលពីព្រឹកប្រហែលម៉ោង 8:50 នាទីគឺលោកដែនស៊ូនីគឺបានចូលទៅបាទសាលាដំបងរាជធានីភ្នំពេញបាទហើយរហូតមកដល់ស្មាននេះគឺម៉ោង10ជាងនេះគឺលោកដែនស៊ូនីនេះគឺក្រោយពេលដែលសាសួរហើយបន្តិចទៀតនឹងចេញមកខាងក្រៅវិញបាទហើយពេលដែលលោកចេញមកនោះយើងនឹងធ្វើការសាសួរបាទលោកដែលពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវខាងលើនេះផងដែរបាទបាទឥឡូវនេះគឺយើងឃើញថាបាទរថយន្តរបស់លោកគឺបានត្រៀមចូលមកដល់ឲ្យចំណុចនេះហើយបាទគឺដើម្បីនឹងជួបាទដឹកឲ្យយកលោកបងប្អូនអាចសុំយ៉ាងបងប្អូនអាចសុំបងតែតែគេហៅនេះមានរឿងអីដែរអត់ហាគេគេហៅទីមានការដែរអត់អត់សុំទៅវិញហ្នឹងអត់សុំទៅបងអត់អត់ជួយយ៉ាងការទៅសុំបានបានបងបាទបងប្អូនប្រិយមិត្តបងប្អូនបាទមកខាងទៅខាងលោកបានញ៉ាំដំណើរតាមជនរុស្ស៊ី570ធ្វើដំណើរទៅហើយបងប្អូនបាទប្រិមត្តគឺសនិកជនបាទឥឡូវនេះគឺលោកដែនស៊ូនីនឹងគឺត្រូវបានឡើងលើរថយន្តចេញទៅខាងក្រៅវិញបាត់ហើយបាទក្រោយពេលដែលលោកចេញពីសាលាដំបងរាជធានីភ្នំពេញមកនោះបាទហើយលោកមិនបានធ្វើការបកស្រាយអ្វីជូនដល់ក្រុមប្រឹក្សាព័ត៌មានយើងទេខណៈដែលយើងតាមសួរលោកក៏បានឡើងលើរថយន្តបាទរថយន្តដែលមិនមានស្លាកលេខបាទក៏បន្តដំណើរទៅមុខទៀតតែម្ដងបាទដោយមិនមានការបញ្ជាក់ណាមួយជូនដល់យើងនោះទេបាទប្រិយមិត្តទស្សនិកជនបាទឥឡូវនេះក្រោយពេលដែលខាងសាលាដំបងរាជធានីភ្នំពេញធ្វើការសាកសួរទៅលើលោកដែននៅស៊ូនីរយៈពេល2ម៉ោងនេះបាទគឺក្រោយពេលដែលចេញមកវិញបាទលោកក៏មិនបានធ្វើការបញ្ជាក់ណាមួយជូនដល់យើងនោះទេបាទបាទហើយរហូតមកដល់ព្រឹកថ្ងៃទី4ខែធ្នូនេះបាទគឺលោកដែនស៊ូនីបាទគឺគាត់បានត្រូវបានអញ្ជើញបាទចូលនៅក្នុងសាលាដំបងរាជធានីភ្នំពេញដោយ
ិការបាទរបស់សាលាដំបងបាទចេញលិខិតបញ្ជើញគាត់ឲ្យចូលមកធ្វើការបំភ្លឺបាទម្ដងទៀតបាទនៅព្រឹកថ្ងៃទី4ខែតែម្ដងបាទហើយមុននេះបន្តិចបាទក្រោយពីគាត់ចូលសវនាការបាទអស់រយៈពេលជិត2ម៉ោងបាទហើយត្រូវបានចេញមកវិញហើយខាងអង្គភាពសាព័ត៌មានយើងធ្វើការសាកសួរបាទសាកសួរទៅលើលោកដែនសូនីដែរប៉ុន្តែគាត់មិនបានបាទគាត់មិនបានប្រាប់មកដល់អង្គភាពសាព័ត៌មានយើងថាបំភ្លឺពាក់ព័ន្ធទៅនឹងករណីខ្សឹបឬក៏យ៉ាងណាទេបាទករណីដែលគេសង្ស័យថាគាត់ខ្សឹបប្រាប់ទៅដល់លោកស្រីត្រីសុផានិតដែលត្រូវបានក្រសួងមហាផ្ទៃបាទលោកបានបញ្ជូនបាទកម្លាំងសមត្ថកិច្ចព្រមទាំងក្រសួងមហាផ្ទៃបានបញ្ជូនមកតុលាការគណៈដែលមានវត្តមានរបស់គាត់ត្រូវបានលោកស្រីត្រីសុផានិតនឹងដួលសន្លប់បាទនៅខាងមុខនៅតុលាការសាលាខាងក្នុងនេះសាលាដំបងរាជធានីភ្នំពេញផ្ទាល់តែម្ដងបាទហើយបន្តក្រោយមកក៏មានការអះអាងរវាងគាត់រួមជាមួយនឹងលោកស្រីត្រីបាទសំចោលលោកស្រីលឹបរិយាបាទក៏មានការថតផ្សាយបាទឆ្លាយផ្ទាល់តាមរយៈវីដេអូឃ្លីបបាទគឺគាត់បាននិយាយបាទពីរឿងពាក់ព័ន្ធទៅនឹងជំងឺរបស់លោកស្រីបាទត្រីសុផានិតនោះថាគាត់មានជំងឺបាទតេតាណូសប្រកាច់បាទរួមទាំងតោះសរសៃបាទពាក់ព័ន្ធទៅនឹងជំងឺបេះដូងរបស់គាត់ដែលគាត់ធ្វើការដួលសន្លប់នៅនឹងសាលាដំបងរាជធានីភ្នំពេញនេះបាទហើយក្រោយពីបញ្ជូនទៅហើយគាត់ក៏បានបញ្ជាក់ទៀតដែរថាខាងក្រុមគ្រូពេទ្យបាទមិនបានទទួលការព្យាបាលលោកស្រីត្រីសុផានិតនោះទេបាទគឺគាត់បានបញ្ជាក់បាទនិយាយហើយបាទនៅលើបណ្ដាញសង្គម Facebook របស់គាត់នោះផងដែរបាទហើយក្នុងនោះគឺមិនឃើញមានឯកសារណាមួយដែលគាត់បញ្ជាក់ថាក្រុមគ្រូពេទ្យក៏ដូចជាមន្ទីរពេទ្យកន្លែងណាទេដែលមិនទទួលបាទដែលមិនទទួលយកនៅការសម្ដៅរបស់លោកស្រីត្រីសុផានិតដែលគាត់មានជំងឺហើយមិនទទួលមើលព្យាបាលរបស់គាត់នោះនេះទេបាទដែលយើងគំថាព្យាបាលដូចជាបាទហើយឃើញថានៅព្រឹកនេះផ្ទាល់តែម្ដងបាទគឺលោកដែនសូនីគឺត្រូវបានសាលាដំបងបាទរាជធានីភ្នំពេញបានកោះហៅអញ្ជើញបាទគាត់មកបំភ្លឺបាទនៅព្រឹកថ្ងៃទី4ខែធ្នូឆ្នាំ2020ដោយជួបមុខឲ្យលោកស្រីបាទលោកស្រីទីត្រីសុផានិតដែលពាក់ព័ន្ធទៅនឹងករណីបរិហាគេញុះញង់មានការរើសអើងនឹងអំពើនៃការប្រកួតប្រជែងមិនស្មោះត្រង់ដែលប្រព្រឹត្តទៅនៅរាជធានីភ្នំពេញនេះផ្ទាល់តែម្ដងបាទបាទប្រិមត្តទស្សនិកជនបាទយើងឃើញថាលោកដែនសុនីដែលត្រូវជាគូស្នេហ៍របស់លោកស្រីលឹបរិយាត្រូវបានតុលាការនៃអัยការអមសាលាដំបងបាទរាជធានីភ្នំពេញហ្នឹងគឺធ្វើការកោះហៅចូលមកបំភ្លឺបាននៅព្រឹកថ្ងៃទី4ខែធ្នូឆ្នាំ2020ដោយជួបមុខឲ្យជនជាប់ចោតបាទគឺត្រីសុផានិតដែលពាក់ព័ន្ធករណីបរិហាគេជាសាធារណៈញុះញង់ឲ្យមានការរើសអើងនិងអំពើនៃការប្រព្រឹត្តប្រជែងមិនស្មោះត្រង់ដែលប្រព្រឹត្តទៅនៅរាជធានីភ្នំពេញបាទសូមជម្រាបជូនដល់ប្រិយមិត្តផងដែរថាជនជាប់ចោតត្រីសុផានិតបាទគឺមានអាយុ39ឆ្នាំបាទត្រូវបានកម្លាំងនគរបាលនាយកដ្ឋានព្រំបតនបាទគឺត្រូវបានកម្លាំងនគរបាលនាយកដ្ឋានព្រំបតនក្រសួងមហាផ្ទៃចាប់ឃាត់ខ្លួនបាននីព្រឹកថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2020បាទគឺដែលស្ថិតនៅតាមបដិផ្លូវ182ក្នុងសង្កាត់ទឹកល្អទី2ខណ្ឌទួលគោករាជធានីភ្នំពេញបាទបន្ទាប់ពីកម្លាំងមានសមត្ថកិច្ចបាននៃនាយកដ្ឋានព្រំបតនក្រសួងមហាផ្ទៃបានបញ្ជូនជនជាប់ចោតត្រីសុផានិតមកដល់តុលាការដើម្បីបំភ្លឺប៉ុន្តែស្រាប់តែមានអក្សរដូចជាបាទគឺមិនស្រួលខ្លួនបាទគឺខ្យល់ចាប់ដួលសន្លប់តែម្ដងបាទហើយគណៈនោះក៏មានវត្តមានលោកស្រីលឹបរិយាបាទនិងលោកដែនសូនីនេះតែម្ដងបាទដែលចូលទៅជិតហើយមានការជួយជ្រោមជ្រែងពីលោកស្រីលឹបរិយានិងគូស្នេហ៍របស់លោកបាទគឺលោកស្រីបាទគឺលោកដែនសូនីបានយកទៅមន្ទីរពេទ្យប៉ុន្តែអ្នកទាំងពីរ
ក៏បានអះអាងថាគ្រូពេទ្យមិនទទួលមើលជំងឺនេះទេដោយឲ្យយកទៅមន្ទីរពេទ្យផ្សេងវិញផងដែរបាទហើយក្នុងនោះគឺយើងឃើញថាជាមតិរបស់ប្រជាពលរដ្ឋដែលគាត់មានការងឿងឆ្ងល់បាទជាមតិសាធារណជននោះបានអះអាងថាប្រសិនបើជនជាប់ចោតលោកស្រីត្រីសុផានិតដួលសន្លប់មែននោះសូមឲ្យលោកស្រីលើបរិយានិងលោកដែនសុនីបញ្ជាក់ថាមន្ទីរពេទ្យមួយណាមិនទទួលអ្នកជំងឺនោះផងដែរបាទហើយក៏សូមបញ្ជាក់ថាពាក់ព័ន្ធនឹងករណីខាងលើនេះនៅព្រឹកថ្ងៃទី4នេះផ្ទាល់តែម្ដងបាទគឺបាទអធិស្ឋានប្រិមិត្តបាទគឺនៅព្រឹកថ្ងៃទី3កាលពីម្សិលមិញគឺតុលាការបានកោះហៅលោកស្រីលឹបរិយាបាទចូលមកសាលាដំបងរាជធានីភ្នំពេញដើម្បីធ្វើការបកស្រាយបំភ្លឺម្ដងរួចហើយហើយនៅព្រឹកថ្ងៃទី4នេះក៏កោះហៅលោកដែនសុនីបាទគឺចូលមកធ្វើការបកស្រាយបំភ្លឺដែលពាក់ព័ន្ធជាមួយនឹងករណីខាងលើនេះផងដែរប៉ុន្តែនៅពេលដែលលោកដែនសុនីបាទគឺបានចូលទៅធ្វើការបកស្រាយបំភ្លឺនៅក្នុងតុលាការហើយពេលចេញមកវិញនោះគឺក្រុមការងាររបស់យើងក៏ព្យាយាមសាកសួរបាទដើម្បីចង់ដឹងព័ត៌មានដែលពាក់ព័ន្ធនឹងរឿងបាទលោកស្រីត្រីសុផានិតដែលដួលសន្លប់កាលពីថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2020ខណៈដែលបាទកំពុងប្រមតនយុគឋានបាទគឺក្រសួងមហាផ្ទៃបញ្ជូនចូលមកដល់តុលាការបែរជាសន្លប់ហើយលោកស្រីលឹបរិយាហើយនឹងលោកដែនសុនីនេះក៏បានយកទៅពេទ្យបាទយកទៅពេទ្យហើយក៏បានអះអាងថាតាលោកស្រីត្រីសុផានិតគឺមិនមានពេទ្យទទួលនោះទេបាទគឺមន្ទីរពេទ្យបានរុញឲ្យទៅពេទ្យផ្សេងដើម្បីបាទហើយក្រោយពេលដែលរយៈពេលប្រមាណថ្ងៃក្រោយមកក៏ឃើញមានការឡាយបាទគឺលោកស្រីលឹបរិយាហើយនឹងលោកដែនសុនីនេះក៏មានការឡាយនិយាយរឿងពាក់ព័ន្ធជាមួយនឹងជំងឺរបស់លោកស្រីត្រីសុផានិតបាទហើយក្រោយមកទៅសាលាដំបងរាជធានីភ្នំពេញគឺក៏ហៅអ្នកទាំងពីរនឹងចូលមកធ្វើការបំភ្លឺដែលពាក់ព័ន្ធនឹងរឿងបាទលោកស្រីជំងឺរបស់លោកស្រីត្រីសុផានិតហើយនឹងមួយទៀតចូលមកបំភ្លឺថាតើមានកដាស្នាមណាមួយដែលបញ្ជាក់ថាមន្ទីរពេទ្យបាទគឺមិនទទួលលោកស្រីត្រីសុផានិតដើម្បីទទួលព្យាបាលជំងឺនោះបាទគណៈដែលបានបញ្ជូនចេញទៅហើយហើយលោកស្រីលឹបរិយានេះក៏បានថាមិនមានពេទ្យណាទទួលផងដែរបាទហើយកាលពីម្សិលមិញហ្នឹងគឺលោកស្រីលឹបរិយាហ្នឹងក៏ត្រូវបានខាងតុលាការក៏ហៅចូលបំភ្លឺម្ដងរួចមកហើយហើយនៅពេលដែលចេញមកខាងក្រៅវិញក៏មិនមានការបកស្រាយបំភ្លឺណាមួយជូនដល់អ្នកសារព័ត៌មានទេបាទហើយនៅព្រឹកថ្ងៃទី4ខែធ្នូឆ្នាំ2020នេះលោកដែនសុនីដែលជាគេស្ដឹងថាជាត្រូវជាប្រស្នាយរបស់លោកស្រីលឺបរិយានេះបាទក៏ត្រូវបានខាងតុលាការក៏ហៅចូលធ្វើការបំភ្លឺបាទដោយលោកស្រីលឺបរិយាដែរបាទហើយក៏ចេញមកវិញមិនមានការបកស្រាយបំភ្លឺណាមួយទេដោយជិះរថយន្តមិនមានស្លាកលេខដដែលមកបាទគឺរថយន្តកាលពីម្សិលមិញក៏លោកស្រីលឺបរិយាជិះរថយន្តនោះបាទលុយស៊ី507មិនមានស្លាកលេខពណ៌សបាទហើយនៅព្រឹកថ្ងៃទី4នេះក៏លោកដែនសុនីនេះក៏បានជិះរថយន្តលុយស៊ី507ដូចគ្នាមិនមានស្លាកលេខដូចគ្នានេះតែម្ដងចូលមកធ្វើការបំភ្លឺបាទនៅវេលាម៉ោងបាទប្រហែលជា 8:50 នាទីបាទគឺលោកដែនសុនីគឺបានចូលទៅខាងក្នុងតុលាការដើម្បីធ្វើការបំភ្លឺបាទហើយនៅរហូតមកដល់ម៉ោង10ជាងម៉ោង10:40 10:40ដល់40នាទីលោកបានចេញពីសាលាដំបងរាជធានីភ្នំពេញវិញបន្ទាប់ពីខាងសាលាដំបងរាជធានីភ្នំពេញលោកបានធ្វើការសាកសួរបាទអស់រយៈពេលជិត2ម៉ោងបាទហើយគណៈពេលដែលសាកសួរហើយគាត់ចេញមកវិញខាងអង្គភាពសារព័ត៌មានយើងបានព្យាយាមធ្វើការសាកសួរគាត់ដើម្បីបកស្រាយបំភ្លឺពាក់ព័ន្ធទៅនឹងបញ្ហាករណីខ្សឹបនោះឬក៏យ៉ាងណាបាទហើយរួមទាំងជាមួយនឹងបញ្ហាដែលគាត់អាងថាលំរីត្រីសុផានិតនឹងគាត់មានជំងឺបាទមានជំងឺតេតណូបង្កាច់បាទជំងឺតេតណូបង្កាច់ហើយរួមទាំងតោះនៅសរសៃខ្ចីហើយនៅពេលដែលគាត់យកទៅកាន់មន្ទីរពេទ្យហើយខាងមន្ទីរពេទ្យគាត់បញ្ជាក់ថាខាងមន្ទីរពេទ្យអត់មានទទួលបាទអត់ទទួលអ្នកជំងឺទៀតហើយអញ្ចឹងខាងអង្គភាពយើងចង់ឲ្យគាត់បកស្រាយបំភ្លឺបាទពាក់ព័ន្ធទៅនឹងករណីខាងលើហ្នឹងតើពាក់ព័ន្ធទៅនឹងករណីទាំងពីរហ្នឹងដែរឬទេដែលសាលាដំបងរាជធានីភ្នំពេញបានគាត់ហៅគាត់អញ្ជើញឲ្យចូលមកធ្វើការបំភ្លឺនេះបាទប៉ុន្តែនៅពេលដែលក្រោយពីគាត់ចេញពីក្នុងសាលាដំបងរាជធានីភ្នំពេញវិញចេញមកខាងក្រៅអង្គភាពសារព័ត៌មានយើងព្យាយាមធ្វើការសាកសួរគាត់ដែរប៉ុន្តែគាត់ហាក់បីដូចជាមិនចង់ឆ្លើយជាមួយនឹងសារព័ត៌មានយើងហើយក៏ព្យាយាមគេចមុខឡើងទៅលើរថយន្តហើយក៏បានជិះចេញពីកន្លែងសាលាដំបងរាជធានីភ្នំពេញទៅបាត់តែម្ដងបាទហើយរហូតមកដល់ពេលនេះដែរបាទហើយខាងអង្គភាពសារព័ត៌មានយើងបានត្រឹមតែធ្វើការប្រិយមិត្តទស្សនិកជនបាទឥឡូវយើងឃើញថា
ារហូតមកដល់ពេលនេះគឺក្រុមសាព័ត៌មានយើងក៏បានធ្វើការផ្សព្វផ្សាយបាទចំពោះករណីដែលបាទចំពោះរឿងរ៉ាវដែលបាទតឡាការក៏បានកោះហៅលោកដែននៅសូនីនេះគឺបានចូលមកធ្វើការបំភ្លឺបាទដែលពាក់ព័ន្ធនឹងរឿងរ៉ាវរបស់លោកស្រីអត្រីសុផានិតបាទផងដែរបាទអរគុណណាស់ប្រិយមិត្តទស្សនិកជនបាទដែលចំណាយពេលចូលរួមតាមដានបាទទស្សនាការផ្សាយផ្ទាល់បាទរបស់អង្គភាពសាព័ត៌មានយើងខ្ញុំផងដែរបាទហើយបើសិនជាភាគីមកខាងទៀតបាទរបស់លោកស្រីអត្រីសុផានិតបាទមានចងល់ឬក៏ចង់ធ្វើការបកស្រាយបំភ្លឺបាទដែលពាក់ព័ន្ធនឹងរឿងរ៉ាវនេះយ៉ាងណានោះនោះក្រុមការងាររបស់អង្គភាពសាព័ត៌មានយើងខ្ញុំនឹងធ្វើការបកស្រាយបំភ្លឺបាទរងចាំធ្វើការបកស្រាយបំភ្លឺបាទរៀងរាល់ម៉ោងធ្វើការផងដែរបាទហើយគណៈនេះខ្ញុំបាទក៏សូមអរគុណសូមគោរពលាកាន់លោកតាំង